Bismillahirrahmanirrahim. Alhamdulillah rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamu alaikum warahmatullahi taala wabarakatuh. Kumpul Islam tak akhir di serlain di dalam merin fiqah rabah yang terkait ini. Yang mentah jumpa ni jauh pi kabur. Yang jauh dalam masalah dari rumah lebih pi praka sunnah. Rukah kaitka dari kau bayi tu. Nak nong pi dari kandam nong bu. Yang dah hai tak praka sunnah tu je praka mentah mentah. Dan menmien tu te sumram dari bong wii. ក៏ប៉ុន្តែវាខាតនៅផលប្រយោជន៍ព្រោះប្រការសុណាត់ក្តីប្រការចាំបាច់ក្តីវាស្ថិតនៅក្នុងការប្រតិបត្តិរបស់ជាក្តីរបស់អល់ឡោះស៊ុបហានតាអះប៉ុន្តែគ្រាន់តែមួយជាលក្ខណៈចាំបាច់ហើយមួយលក្ខណៈសុណាត់គឺថាយើងឬក៏យើងហៅថាលក្ខណៈបន្តបន្សំតែផលបុណ្យគឺបានពីអល់ឡោះស៊ុបហានជាម្ចាស់ទាំងអស់ចំណុចទី1ដែលអ្នកនិពន្ធបានលើកឡើងអំពីប្រការសុណាត់ឬក៏កិច្ចការនៃគប្បីធ្វើសម្រាប់អ្នកបួននោះគឺអស្សហ៊ូ មានន័យថាការហូបបាយបួសនេះដោយមានការរំលឹករបស់ជាករីរបស់អល់ឡោះស៊ុបហានតាឡាគឺនប៊ីយើងមូហាំមាត់សាឡាមដែលលោកបានមានប្រសាសន៍ថាតសហរូហ្វអិននហ្វិសសហូរីបរកាមានន័យថាចូលពួកអ្នកឡើងទទួលទានបាយបួសហូបបាយបួសពីព្រោះថានៅក្នុងឱកាសហូបបាយបួសនេះគឺមានបរកាពីអល់ឡោះស៊ុបហានតាឡា ចំណុចនេះគឺយើងតែងតែលើបងប្អូនរបស់យើងមួយចំនួនដែលគាត់ថាបើសិនជាគាត់បួសគាត់អត់ហូបឯបាយបួសមានន័យថាគាត់ខ្ជិលឡើងហូបបាយបួសដោយសារគាត់មួយទេយើងក៏គាត់ចង់បានការសម្រាប់បានវិញចឹងគាត់បួសលៀតបួសហើយគាត់បួសតែម្ដងបានមិនហូបបាយបួសតែបួសរបស់គាត់សោះដែរគាត់បួសរបស់គាត់បើសិនជាគាត់មិនមានមរតកមិនមានផលប៉ះពាល់ដល់សុខភាពរបស់គាត់ទេគាត់អាចទ្រាំទ្របានអានេះគឺវាអត់ខុសអីទេមានន័យថាបួសរបស់គាត់សោះក៏ប៉ុន្តែ វាផ្ទុយពីសុណ្ណះរបស់នប៊ីយើងមូហាំមាត់សាឡាមមានន័យថាខុសពីការដឹកនាំរបស់ជាការីរបស់អល់ឡោះពីព្រោះធម្មតាអ្នកដែលអត់ហូបហើយនឹងអ្នកដែលហូបគឺខុសគ្នាអ្នកដែលមិនហូបសោះគឺប្រកាសជាទទួលលកាស្រុតសុខភាពជាមានន័យថាហេវហត់ជាប៉ុន្តែអ្នកដែលគាត់ហូបគឺគាត់ហូបគាត់ទៀតដល់ម៉ោង 9 ហើយប្រសាបំផុតពីព្រោះទាំងសុខភាពទាំងទទួលបានប្រកាសនៅរ៉ាម៉ាត់របស់អល់ឡោះស៊ុបហានជាម្ចាស់ទីផងប្រកាសសុណាត់ទី2គឺតាខៀតអស្សហ៊ូមានន័យថាហូបបាយបួសសុណាត់ហើយប៉ុន្តែពន្យាពេលវាឲ្យគៀតដល់ម៉ោង5ចាំហូបអានេះល្អព្រោះដើម្បីអីកុំឲ្យឆាប់ហេវនិយាយភាសាសាមញ្ញកុំឲ្យឆាប់ហេវហើយវាជាអ្វីដែលនប៊ីយើងមូហាំមាត់សាឡាមលោកធ្វើនេះលោកធ្វើផងដែរ ที่ยังมือโยงตามประสาหรือก็โยงตามการเลือกหลังของเซนเบนแต่เป็นกฎบัญญัติท่าแต่สหรัฐนามะรอสูลุลลอฮิศ็อลลัลลอฮุอะลัยฮิวะซัลลัมเมื่อในปุ่ยเยาว์บ้านพบใบบัวจมูกนั้นรอสูลุลลอฮิศ็อลลัลลอฮุอะลัยฮิวะซัลลัมซุ่มมาคุมนาอิลัสซาลาห์ประตอมว่าอันยังนอมเนี่ยเต๋อเต๋อประตอมบัตรซาลาห์ก็คุณดูไปดูมีนกิสูท่ากรรมการเนี่ย ក៏ទរុមាបីនៅហ្នឹងណាពេលនោះខ្ញុំមកបានសួរថាតើចន្លោះពីពេលលោកហូបបាយបួរហើយនឹងទៅក្រៅពុស្សបាយ៉ាហ្នឹងប្រហែលជារយៈពេលប៉ុន្មានបើគិតពីរយៈពេលពណ៌ឡា 50 ប្រការទី3នៅក្នុងប្រការដែលតកតងនឹងប្រការសុណាត់ដែរនោះគឺអ្នកបុះក៏បីប្រញាប់ប្រញាល់ក្នុងការស្រាយបុះពេលណាវាដល់ពេលវេលារបស់វាអញ្ចឹងពេលឲ្យទៅដល់ពេលវេលាពិតប្រាកដយើងមានម៉ោងមានពេលវេលាកំណត់ឬក៏ការអ្នកដែលអាចដល់របស់ទូមករឹកគឺច្បាស់ម៉ោងមកគាត់ហើយនោះគឺប្រញាប់ប្រញាល់ក្នុងការស្រាយបុះនិយាយឲ្យរួមថាពេលណាដែលដល់ពេលភ្លាមគឺត្រូវតែប្រញាប់ប្រញាល់ក្នុងការស្រាយបុះ ញ៉ាំញ៉ាំកន្លែងនេះមិនមានន័យថាហូបដល់បីប្រញាប់ឬក៏មានន័យថាកុំបញ្ជាពេលក្នុងការហូបកុំបញ្ជាពេលក្នុងការផឹកគឺដល់មកគឺត្រូវតែធ្វើព
ឃើញថាអ្វីដែលនបីយើងមូហាម៉ាត់សាឡាមលោកបានណែនាំគឺលោកបានមានប្រសាសន៍ថាឡាយាសាលុនណាសុបិខៃអាយ៉ាលូអាហ្វិតមានន័យថាម៉ាអាយ៉ាលូអាហ្វិតបាទមនុស្សនៅថិតនៅក្នុងប្រការល្អដរាបណាពួកគេប្រញាប់ប្រញាល់នៅការស្រែកបួសមានន័យថាពេលណាដែលគេប្រញាប់ប្រញាល់នៅការស្រែកបួសទៅតាមពេលវេលាកំណត់ដោយមិនពន្យាពេលគោះពីពេលវេលាកំណត់ទីនោះគឺពួកគេថិតនៅក្នុងប្រការមួយល្អមានន័យថា ជាអ្វីដែលនបីយើងបានលើកតម្កើងលើកសរសើរផងជាការប្រសិទ្ធផងដែរគឺការស្រែកបួសដោយចាប់ដើមនៅក្នុងផ្លែលម៉ើទុំបើអត់មានផ្លែលម៉ើសាគិលបើអត់មានសាគិលទេយកអាទុំប្រហែលហើយបើសិនជាមានផ្លែលម៉ើសម្រាប់ហូបទៅតាមសំណាក់របស់នបីយើងគឺហូបគួរតែហូបចំនួនសេះតែក្រឡាប់ជាតាមថានបីលោកហូបប្រកបអីទៅចំនួនសេះហ្នឹងណា តែបើក្នុងករណីអត់មានទេឧលមាបានលើកឡើងថាគួរតែហូបទឹកបន្តួចមុននឹងហូបចំណីអាហារហូបទឹកសិនអញ្ចឹងការហូបផ្លែលម៉ើនេះគឺយោងទៅតាមហាឌីសរបស់អានេសរ៉ាឌីយ៉ាឡោះអានដែលលោកបានលើកឡើងថាកានរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវ៉ាសាឡាមយុហ្ទីរ៉ូអាឡារូបាបាកបលាអាយូសលីហ្វអ៊ីលឡាំតាគុនមុតាបាតហ្វអាឡាតាមរ៉ាតហ្វអ៊ីលឡាំតាគុនហាសាហាសាវ៉ាហាសាហាសាវ៉ាទីនមិនម៉ា មានន័យថារ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវ៉ាសាឡាមស្រែងបួសនឹងផ្លែលម៉ាផ្លែលម៉ាសាគិលបើអត់មានទេគឺផ្លែហូបលម៉ាសាគិលមុនលោកទៅសុបាយ៉ាងហើយប្រសិនបើអត់មានអាសាគិលទេគឺលោកហូបផ្លែលម៉ាទុំហើយប្រសិនបើអត់មានទេគឺលោកតែងតែហូបទឹកអីមកជាតិតិចតួចហើយលោកតិចតួចមុននឹងហូបអ្វីផ្សេងទេគឺក៏មុនសុបាយ៉ាង ចំណុចគឺជាអ្វីដែលនបីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសាឡាមបានធ្វើអញ្ចឹងបើមិនខិតកាន់ណៃអត់មានផ្លែលម៉ាផ្លែអីទេគឺហូបទឹកទៅហូបទឹកមុនគួរដើម្បីសម្រួលដល់សរសៃដែលយើងអត់អាហារឬក៏យើងតមអាហារយ៉ាងពេលប្រមាណមកអញ្ចឹងវាអាចស្ងួតអញ្ចឹងសុណនៈរបស់រ៉ាស៊ូលសល្លល្លោះនេះគឺការពារនិងសុខភាពសម្រាប់អ្នកដែរដែលប្រតិបត្តិតាម ប្រការសុណនៈមួយទៀតដែលតេតតឹងនឹងប្រការសុណនៈនោះគឺយើងដូអាសុំដូអាឡោះនៅពេលស្រែកបួសណាពេលស្រែកបួសនេះគឺការសុំដូអាដោយសារដែលយើងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាត់សល្លល្លោះនៅលើបានមានប្រសាសន៍ថាសាឡាតុនឡាទុរឌូដាអាវ៉ាតាហ៊ុមអស្សាអ៊ីមហតាយុហ្វីរវលអ៊ីម៉ាមុលអាឌិលវលមាឌលូមមានន័យថា 3 សមាសភាពដែលការទូអារបស់ពួកគេនឹងគឺមិនត្រូវបានអល់ឡោះបដិសេធទេមានន័យថាការណាបួងសួងគឺអល់ឡោះក៏ឲ្យតាមការបួងសួងរបស់ពួកគេទី1គឺអស្សាអ៊ីមហតាយុហ្វីរណាស់បួសពេលគាត់បួសហ្នឹងណាក៏រហូតដល់គាត់ពេលគាត់ស្រែកបួសហ្នឹងគឺរហូតដល់ពេលស្រែកបន្តទៀតយើងមានន័យថាគាត់ទូអារមុនពេលដែលចាប់បានស្រែកបួសជាការមួយដែលល្អហើយអ៊ីម៉ាំអាឌិលហើយដូចគ្នាដែរអ្នកពីបំពេញសិតតែសមាសភាពដែរទូអារសុំទៅអល់ឡោះអល់ឡោះឆ្លើយ
nông phê về liên sản phẩm đẹp bố nó cứ ca bằng ca ca sọt tất cả bây giờ đang thay thay cả bố chi ông phê có sọt mũi để lỏ và đam chanh bị ca đang luôn phá những lời cảm bằng đại cả bố hết bố bằng bài ọt và tay khăn ông phê nó có sân và chỉ cả bò để trả tiền cho tôi chỉ mũi tạm là tập phim để những ảnh của bạn nên chưa bằng cả một sự nặng lỏ vì bố dự khơi thả quay đại đình chỉ tùng bớ rất có chìm hiếp kẻ sản ánh là bình dương Muhammad sallam cứ lô kia bộ côn đại chết lỏ hai ca chết lỏ rồi bọc con đại thơ chả những cái bọn nó cứ không khai rồi một tòa này ngay không khai rồi một tòa nên cứ chỉ ca rộng lực nó không lẽ khả năng bị xếp rồi bọc rồi xô lộ bọc hệ sản sản hai cái lẽ khả năng bị xếp đại lộ bọc bọc nó cứ không khai rồi một tòa chết ca chay rộng lên nhờ vậy để dưỡng miên tam là tập kiếm để dưỡng cơ bán tụi bay tiếp cái đây đây không khai rằng một đó nhưng cứ bị xẻ một phần. Rồi ca sơn nát một chút cứ có bay đẹp đẹp mua tăng phải không ca so là sơn nát xem xét được tuyển dụng đại miết được không sơn nát rồi bắt là bị dương Muhammad tự sơn nát đối với sơn nát tàu quay cái đây được có sơn nát xem xét đại diện thuật đại với hai đại trâu một cá cứ được không khai rằng một đó này đôi đại miền mình chạy là không bớt sát rồi mà bị dương Muhammad sallam thả mình qua mà rồng đó là im mình vắt xe mình uống rượu là hôm mà tập đặt mà mình đang đi mình đã bộc lộ là hai đại bàn mình cho khai rồng đó buộc khai rồng đó hai số bảy giang xuân nặng em xem xây tiền nên đòi im mình nâng Allah hai nâng sừng không phá bồn cứ Allah nâng mà bồn ở bộc lộ lúc nở với đại chỉ bằng cam còn lỏng một bộc lộ đôi khi đại cứ cả bậc cao sơn nặng một tiết cứ
ว่าสัญญาอีละเปียบคือการធ្វើอุมรอห์នៅក្នុងខែរ៉ាម៉ាដានព្រោះការធ្វើអុំរ៉ាស់នៅក្នុងខែរ៉ាម៉ាដានគឺទទួលបានផលរបស់វាស្មើនឹងហាជីស្មើនឹងហាជីពីព្រោះយោងតាមអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់នោះគឺមានន័យថាការអុំរ៉ាស់ខែរ៉ាម៉ាដានគឺស្មើនឹងហាជីស្មើនឹងហាជីអញ្ចឹងមានន័យថាចំណុចនេះគឺជាចំណុចមួយដែលតើតទៅនឹងបញ្ហាថាផលបុណ្យដែលកើត សម្រាប់ឥបដាតមួយចំនួននៅក្នុងខែរ៉ាម៉ាដាននេះគឺមានបញ្ជាក់នៅក្នុងសុណនៈរបស់រ៉ាស់ឡោះយើងធ្វើទៅតាមមធ្យមដែលយើងអាចធ្វើទៅបានដូច្នេះដែរសម្រាប់អ្នកដែលបួសនេះគឺយើងប្រើពាក្យអ៊ីននីសអ៊ីនខ្ញុំជាអ្នកបួសនៅពេលណាដែលមានបុគ្គលខ្លះគាត់ប្រើពាក្យសម្ដីមិនសមរម្យមកលើទោះបីជាពាក្យសម្ដីក្តីជាកាយវិការក្តីមិនសមរម្យកុំឈ្លោះបកកាយជាមួយគាត់គឺតម្រូវឲ្យយើងសពបើតែប្រាប់គាត់ថាខ្ញុំជាអ្ន
ដែលគេថាបុគ្គលដែលមានអាចារ្យឬក៏បុគ្គលដែលដាក់មកពាក្យសម្ដីក្រីកាយវិការមិនសមរម្យក្រីឬក៏ជេបុគ្គលណាជេអ្នកបួសហ្នឹងទៅសុំឲ្យអ្នកបួសនិយាយថាផលយកគុណនេះអ៊ីមរ៉ុនសអីមិនមានខ្ញុំគឺជាបុគ្គលដែលកំពុងតែកាន់របស់គេកំពុងតបតបតែនេះគឺជាអ្វីដែលតើទៅនឹងប្រការសម្រាប់មួយចំនួនដែលយើងធ្វើជាប្រចាំមិនមែនមានន័យថាវិសិទ្ធជារឿងថ្មីទេ បាទការដាក់ទឿនរំលឹកគ្នានៅក្នុងមេរៀនបន្តបន្តបងប្អូននេះសង្ឃឹមថានឹងទទួលបានបរិបាកច្រើនព្រោះការដាក់ទឿនគ្នានេះហើយធ្វើឲ្យយើងការចងចាំពយុចងចាំប្រវត្តិច្រើនហើយវាមិនដល់ដល់ការភ្លេចអ្នកទៅវិញទេចឹងការរក្សាប្រការទាំងនេះនៅក្នុងលក្ខណៈជាប្រការសុណ្ណានេះគឺទីទីឲ្យអ្នកបួសនឹងប្រកាន់ខ្ជាប់បើសិនជាការខ្ជាប់មានន័យថាផលបុណ្យដែលយើងតតប្រកិច្ចផងហើយរួមជាមួយនេះក៏ឡងបង្កើតផលបុណ្យថែមទៀតប្រសិនបើបុគ្
salat Nabi jina Muhammad wa ala alihi wa sahbihi ajma'in. Assalamualaikum warahmatullahi taala wabarakatuh.